ប្រជាពលរដ្ឋជិត 1,000 នាក់ទទួលការព្យាបាលដោយឥតគិតថ្លៃពីក្រុមគ្រូពេទ្យស្ម័គ្រចិត្តសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញប្រជាពលរដ្ឋប្រមាណជា 7,000 នាក់នៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនបានទទួលការព្យាបាលជំងឺដោយឥតគិតថ្លៃពីកម្មវិធីសេវាសុខាភិបាលភូមិខ្ញុំដែលបានរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញកាលពីថ្ងៃទី3ខែមិនិលឆ្នាំ2016នៅឯបរិវេណអនុវិទ្យាល័យនិងបឋមសិក្សាសុធារសលោកវេជ្ជបណ្ឌិតហឹមចាសសំតោះហឹមប៊ុនហៃតំណាងក្រុមគ្រូពេទ្យស្ម័គ្រចិត្តសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញបានមានប្រសាសន៍ថាសេវាសុខាភិបាលភូមិខ្ញុំគឺជាសកម្មភាពមនុស្សធម៌មួយរបស់សហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញដែលផ្ដល់ការពិនិត្យជំងឺទូទៅមនុស្សចាស់និងកុមារជំងឺត្រជាក់បំពង់កផ្នែកអវះកាត់តូចរោគស្ត្រីមាត់ធ្មេញនិងចែកវ៉ែនតាទៅដល់អ្នកជំងឺភ្នែកចលនវិជ្ជបណ្ឌិតបានបន្តថាសកម្មភាពមនុស្សធម៌នេះធ្វើឡើងជាច្រើនលើករួចមកហើយនៅក្នុងគោលដៅលើកម្ពុជាសុខភាពប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតក៏បានសំណូមពរទៅឲ្យប្រជាពលរដ្ឋទៅពិនិត្យសុខភាពឲ្យបានជាប្រចាំដើម្បីជៀសផុតពីជំងឺដែលអាចបណ្តាលឲ្យបងប្អូនខាតពេលវេលានិងប្រាក់កាក់ដែលខិតខំសន្សំទុក